update មេនុយថ្មីនៅក្នុងហាងឲ្យកាន់តែពិសេសមានច្រើនមុខគុណភាពល្អរសជាតិឆ្ងាញ់ជាប់ចិត្តអតិថិជនចំណេញច្រើនសម្រាប់អាជីវកម្មរបស់បងបងមែនទេវីដេអូមួយនេះសម្រាប់បងបងម្ចាស់អាជីវកម្មហាងកាហ្វេគ្រប់រូបតែម្ដង My Tea បច្ចុប្បន្នមានផលិតផលជាច្រើនខ្លាំងមែនតើដែលសុទ្ធសឹងតែជាប្រភេទតែមច្ឆានិងទឹករសជាតិដែលមានគុណភាពស្តង់ដារសម្រាប់អាជីវកម្មរបស់បងបងដោយនៅក្នុងវីដេអូនេះមច្ឆាមានដល់ទៅ3ចំណុះផ្សេងគ្នា80ក្រាមជាមួយនឹងកំប៉ុងរូបរាងថ្មីចំណុះ100ក្រាមកញ្ចប់តូចស្ដើងនិង250ក្រាមជាមួយនឹងរូបរាងដ៏គួរឲ្យទាក់ទាញគ្រប់ប្រភេទចំណងនៃមច្ឆាសុទ្ធតែមានពណ៌ស្អាតក្លិនស្រាលងាយលក់ងាយបង្កើតមនុស្សថ្មីៗសម្រាប់ភេសជ្ជៈនៅក្នុងហាងចំណែកហ៊ូជីឆាវិញជាប្រភេទដែលសាកបានគ្រប់វ័យនិងអាចញ៉ាំពេលល្ងាចបានរីឯតែខ្មៅតែផ្កាម្លិះនិងតែអ៊ូឡុងវិញស័ក្តិសមបំផុតជាមួយនឹងនាធីកាន់តែពិសេសជាងនេះមានក្លិនឈ្ងុយបែបធម្មជាតិនិងមានរសជាតិឆ្ងាញ់ប្រសិនបើលាយជាមួយនឹងទឹករសជាតិពីរប្រភេទនេះទៀតណាកាន់តែពិសេសមែនតើម្ចាស់អាជីវកម្មហាងកាហ្វេគ្រប់រូបអាចដាក់កម្មង់នៅលើនេះបានផ្ដល់ជូននៅក្នុងតម្លៃពិសេសសម្រាប់បដុំនិងចែកចាយបន្តសម្រាប់បងៗដែលមានតម្រូវការអាច inbox ឬតាក់ទងតាម Telegram ខាងក្រោមដែលមាននៅក្នុង caption។